សវាកុមលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នទីព័ត៌មានថ្មីថ្មីពី Channel YouTube <coughs> Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតកតងតនឹងក្ដៅក្ដៅអ្នកនាងដេតម៉ាលីណាបង្ហាញខ្លួននៅទឡាការពិរឹកមិញនេះរួចប្រកាសទទួលសមយុទ្ធធរ រាជធានីភ្នំពេញព្រឹកថ្ងៃនេះមហាជនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយបានឃើញវត្តមានរបស់អ្នកនាងដេតម៉ាលីណាធ្វើដំណើរចេញពីសាលាដំបងរាជធានីភ្នំពេញជួបពាក្យប៉ុណ្ណទៅនឹងបានដឹងលឺអតីតបាទអុកញាដួងឆាយពីបាត់ប្រើអំពើហឹង្សារឿងរាយចំនួនគ្រោះសាររវាងលោកដួងឆាយនិងអតីតភរាជាអ្នកនាងដេតម៉ាលីណា នៅអាក៏ក្រៅទូតាមប្រទេសកាលពីចុងឆ្នាំ2020កន្លងទៅមហាជនបានកត់ថាវាបានបញ្ចប់ទៅហើយនោះតាមពិតគឺនៅមិនទាន់ដាច់ស្រេចឡើយពលគឺអ្នកនាងដេតម៉ាលីណានៅតែបន្តនឹងបានដាក់ពាក្យប្តឹងអន្តរជាតិស្វាមីគឺលោកឌួងឆាយពីបទបរើប្រាសអំពើហិង្សាមកលើរូបរាងកាយខ្លួននៅថ្ងៃណឹកព្រឹកថ្ងៃទី2ខែមិថុនាឆ្នាំ2000 បាន21នេះគេក៏បានឃើញអ្នកនាងដេតម៉ាលីណាបានឡើងទៅឡាការតាមដេការកោះហៅរបស់សាលាដំបងរាជថ្ងៃនេះប្រំពេញកន្លងមកធ្លាប់មានការចោះផ្សាយថារឿងរ៉ាវរបស់អ្នកទាំងពីរត្រូវបានបិទបញ្ចប់សពគ្រប់អស់ហើយក្រៅពីលោកដួងឆាយព្រមអះអាងសកម្មគ្រប់យ៉ាងហើយចោះចិញ្ចដល់ខ្លួនតទេជាមួយនឹងបំណុល ធនធានជា3លានដុល្លារសាររដ្ឋអាមេរិកថែមទៀតផងរឿងរ៉ាវខាងលើចုံវិញករណីនេះគេមិនធ្លាប់ដឹងថាអ្នកនាងដេតម៉ាលីណាអាចលើកឡើងទោសឬអហោសិកรรมឲ្យអតីតស្វាមីគឺលោកដួងឆាយដោយការទទូចសុំក្នុងការឡាយបានដែរឬយ៉ាងណានោះទេដោយឡែកនៅលើផេករបស់អ្នកនាងដេតម៉ាលីណានៅថ្ងៃនេះក៏បានបង្ហោះសាររៀបរាប់យ៉ាងវែងអនឡាញនិងទទូច បាទចង់បានយុទ្ធសាស្ត្រផងដែរដូច្នេះតេតតងតំណឹងបារឿងរ៉ាវនេះប្រចាំមិត្តយើងចាំតាមដានបន្តទៀតថាតើរឿងរ៉ាវក្រុមគ្រូសារបស់លោកដួងឆាយនិងក្រុមគ្រូសាខាងបាទអ្នកនាងដេតម៉ាលីណាតើបន្តបដិងផ្ដាល់គ្នាដល់ពេលណាទៅទៀតដោយសារតែព្រឹកមិញនេះទូសការចាប់អារម្មណ៍ដោយឃើញមានវត្តមានរបស់អ្នកនាងដេតម៉ាលីណា បាទចេញពីសាលាដំបងរាជយោធិនីភ្នំពេញពះពាន់តំណឹងបានដឹងប្តឹងលោកដួងឆាយពីបត់បាទហ ংস ាលើសារពាងកាយចំណាយមួយសាច់រឿងទៀតតទៅតំណឹងបានល្អឬអាក្រក់តាមខែថ្មីអ្នកនាងដេតម៉ាលីណាចាត់ចូលបន្ទប់គេងលឺកទី2អ្នកគាំទ្រលើកឡើងពីប្រតផណុលបាទផ្សេងផ្សេងថា ប្រិយម ật បានជ្រាបរੂមហាថានលោកស្រីដេតម៉ាលីណាសពថ្ងៃរស់នៅជាស្រ្តីមេម៉ាយអស់រយៈពេលប្រហែលច្រើនឆ្នាំហើយក្រោយពីបានលែងលះគ្នាជាផ្លូវការជាមួយនឹងព្រះដេចជនឌួងឆាយកាលពីឆ្នាំ2020នោះការរស់នៅជាស្រ្តីមេម៉ាយពឹងតែលើខ្លួនឯងនេះមិនបានធ្វើឲ្យលោកស្រីដេតម៉ាលីណាបាត់បង់ប្រជាប្រិយភាពឡើយជាក់ស្តែងក្រាន់តែទំព័រ Facebook របស់លោកស្រីមានការតាមដាន follower កើនឡើងជាបន្តបន្តរហូតជិត1លាននាក់ទៅហើយស្រាប់ពេលមករបរកំពុងដំណើរការយ៉ាងល្អងាកមកមើលរូបសម្រស់វិញលោកស្រីដេតម៉ាលីណាបានថែរក្សាតបតែងមើលទៅស្អាតជាងពេលកំពុងមានប្តីតាទៀតបាទទូពេលនេះមានកូន3នាក់ទៅហើយក្ដីចំណែកនេះក៏ធ្លាប់ត្រូវបានអ្នកគ្រប់គ្រងលើកសរសើរផងដែរនិយាយពីបន្ទប់គេងកាលពីអំឡុងខែបាទដើមខែ អូសភាអ្នកនាងបានថតទស្សនទធិបរបស់វាបង្ហោះក្នុងបណ្ដាញសង្គម Instagram បាទមើលទៅពិតជាស្អាតស្អាតខ្លាំងណាស់រំលឹកដោយពណ៌ផ្កាឈូកពេញបន្ទប់តែម្ដងគ្រាន់តែឃើញបន្ទប់គេងរបស់អ្នកស្រីហើយក៏ដឹងថាមេម៉ាយស្រកដែរមិនដឹងថាតម្រុំបានដេកពណ៌ប៉ុណ្ណាចំណាយលុយបាទអស់ប៉ុន្មាននោះទេ នៅក្នុងការថតនេះតាមពិតទៅអ្នកនាងបញ្ហាពិសັດចាប់មួយក្បាលដែលហើយចូលបន្ទប់គេងរបស់ខ្លួនទេហើយអ្នកនាងក៏បានលែងវាឲ្យមានសត្វសេរីភាពទៅវិញការដែលសត្វចាប់ហើយចូលក្នុងបន្ទប់គេងនៅពេលនោះត្រូវបានអ្នកគាំទ្រមួយចំនួនចូលទៅខមមិនថាមានលៀបបាមានសំនាងជាដើមដែលឡាយស្រាប់តាំងដល់ថ្ងៃទី1ខែឧសភាឆ្នាំ2000ខែមិថុនាបាសំទោ ឆ្នាំ2021នេះស្រាប់តែមានសត្វចាបបាទมันមានមួយក្បាលដូចមុននោះទេមានរហូតដល់ទៅ2ក្បាលឯណោះបានចូលនៅក្នុងបន្ទប់គេងរបស់អ្នកនាងទៀតហើយអ្នកនាងក៏បានថតវីដេអូយកមកបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនផងដែរអ្វីជាការកាត់សម្គាល់មួយទៀតនោះត្រង់ថាខែមុនចាបមួយក្បាលចូលបន្ទប់របស់អ្នកនាងនៅដើមខែឧសភាវិលមកប្រមាណ8ប្រាក់ លូននៅដើមខែមិថុនាស្រាប់តែចាប់២ក្បាលចូលមកក្នុងបន្ទប់ដបដែលនេះនៅវិលៀមម៉ោកដូចគ្នាទៀតពុតជាចម្លែកខ្លាំងណាស់ចំពោះរឿងនេះត្រូវបានអ្នកគ្រប់ត្រួតលើកឡើងពីប្រភ្នូលផ្សេងផ្សេងយ៉ាងដូចនេះថាចង់ឲ្យចាយជູບស្វាមីបាទវិញនឹងចាប់ចូលផ្ទះមកនាំហែកហើយមានលៀបបាទចាប់នាំលៀបឲ្យបងស្រីចាប់មកក្នុងផ្ទះចាយ មិនចាំប្រហែលចែកដល់គូប្រេងហើយចិត្តបានជួបគូបាទវិញហ่าអញ្ចឹងចិត្តដល់គូហើយអូនសំណាងល្អទួយ៉ាងណាគេមិនតាន់ដឹងថាជារឿងល្អឬក៏ជារឿងអាក្រក់ឡើយព្រោះកាលពីពេលថ្មីថ្មីកន្លងទៅនេះអតីតម្ដាយខ្មែករបស់អ្នកនាងបានលើកឡើងថាអ្នកនាងនឹងឲ្យពុកខ្មែកឌូងងียบបានចូលដៃចូលជើងគ្នាដើម្បីរៀបចំកម្រោងការជន់ឆ្លីកိတ်ឈ្មោះលោកដួងឆាយឲ្យវិនិច្ឆ័យហັນហើយខ្ទេចខ្ទីនិងញុះញង់ ហើយមានបទល្បីហឹង្សាទៀតផងក្រៅមកលោកដួងឆាយនិងបងអូនស្រីបានបង្ហោសាសាថាអ្នកនាងបានប្តឹងមកដាក់ក្ដីទៀតផងហើយកាលនោះបងអូនស្រីលោកដួងឆាយក៏បានប្រកាសថានឹងប្តឹងបតតតទៅការអ្នកនាងវិញផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នារឿងរាវទាំងអស់នេះមានហេតុទៅមានផលអានោះគឺជាការប៉ិនអញ្ចឹងមកដល់ពេលនេះមិនទាន់មានការអះអាងសកម្មអ oi ទៅខាងណែທາງណាទេទាំង បាទលោកដួងឆាយបានធ្វើការឡាយវីដេអូសុំតោះអតីតភររាជាក៏ដូចជាលោកឪពុកដែលមានងារជាអកញាថាខ្លួនพร้อมទទួលកំហុសគ្រប់បែបយ៉ាងសុំតែសេចក្តីសុខគ្រប់គ្រាន់បាទគ្រប់គ្រាន់អញ្ចឹងតាតោងទៅនឹងរឿងរ៉ាវនេះប្រិយមិត្តទាំងអស់គ្នា យកឃើញថាมันຕອນຈອບទេដោយໂລກស្រីເດດມາລິນາໃນតែបន្តປະດັງລູກດຸງຊາຍປີបອດຮັງສາດອດໄດ້ບາຮັງສາດອດໄດ້ອາລ័យນີ້បង្ហោថាມີສັດຈາພໍຮາໄຮໂຈបន្តុបເກງ2ດອງ3ດອງບາຫມໍດອງ1ຫມໍດອງ2ອີ່ຈັ່ງទៅກໍເວີ້ຈີປະພົ້ນໄດ້ໄປປູອີ່បន្តុບເຕះໃນ រាជជននេះខ្ញុំពេញពេញនឹងដងស្រ ாய் បាត់ចិត្តស្លងស្លងហើយសัตว์ចាប់នៅតែអាចហោះចូលទៅบ้านអញ្ចឹងវាអាចនឹងមានប្រភ្នូលផ្សេងផ្សេងតេតតងទៅនឹងអន្តរបានព័រមៀនក៏មានដល់ប៉ុណ្ណឹងដែរជាចុងក្រោយ admin ស្តងដានសូមជម្រាបលា